ឯកឧត្តមសុនចន្ទថុលបានឲ្យដឹងថាសំណង់អគារមន្ទីរពេទ្យដេជោសែនកោះធំសម្រេចបានប្រមាណ 80.51% គិតត្រឹមខែមករាកន្លងទៅឯកឧត្តមបានបញ្ជាក់ថាគម្រោងសាងសង់អគារថ្មីនៃមន្ទីរពេទ្យដេជោសែនកោះធំនេះគឺរៀបចំឡើងក្រោមគំនិតផ្ដួចផ្ដើមរបស់លោកដើម្បីឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងនិងសំស្របតាមកម្មវិធីនយោបាយរបស់រដ្ឋាភិបាលនិងចាក់ខូវិស័យសម្រាប់អភិវឌ្ឍជាតិរបស់ប្រមុខរដ្ឋាភិបាលដែលផ្ដោតយកចិត្តទុកដាក់លើសុខុមាលភាពរបស់ប្រជាពលរដ្ឋនៅតំបន់នេះមន្ទីរពេទ្យនេះសាងសង់ឡើងដោយថវិកាបានមកពីការចូលរួមវិភាគទានរបស់សប្បុរសជនក្នុងស្រុកទាំងអស់ដោយរួមសហការជាមួយនឹងមន្ទីរពេទ្យកាឡាម៉ែតក្រុងចំណាយថវិកាសរុបប្រមាណ10លានដុល្លារអាមេរិកក្នុងនោះការសាងសង់រចនាសម្ព័ន្ធអគារមន្ទីរពេទ្យក្រុងចំណាយថវិកាប្រមាណ 6.2 លានដុល្លារនិងការបំពាក់សម្ភារៈបរិក្ខារពេទ្យក្រុងចំណាយទឹកប្រាក់ពី4ទៅ5លានដុល្លារបន្ថែមទៀតគម្រោងសាងសង់អគារថ្មីនេះគឺស្ថិតលើផ្ទៃដីប្រមាណ 1.3 ហិកតាមានអគារថ្មីចំនួន3ខ្នងអគារទាំង3នេះអាចផ្ទុកគ្រែអ្នកជំងឺបានចំនួន150គ្រែដែលបានបំពាក់ដោយម៉ាស៊ីនត្រជាក់សម្ភារៈបរិក្ខារពេទ្យនិងឧបករណ៍បច្ចេកទេសទំនើបបម្រើឲ្យការព្យាបាលការពិពេកន្លងទៅសំណាក់ដេជោនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានលើកឡើងថាមន្ទីរពេទ្យដែលត្រូវប្រសិទ្ធនាមថាមន្ទីរពេទ្យដេជោសែនកោះធំនឹងក្លាយជាមន្ទីរពេទ្យមានទីតាំងផ្ដល់សេវាសុខាភិបាលសាធារណៈជូនដល់ប្រជាពលរដ្ឋប្រមាណជាង60ម៉ឺននាក់ដែលរស់នៅក្នុងស្រុកស្អាងស្រុកកោះធំស្រុកលើកដែកនៃខេត្តកណ្ដាលនិងស្រុកព្រៃកប្បាសនៃខេត្តតាកែវជាពិសេសចំពោះបរតអ្នកស្រុកកោះធំនឹងលែងមានផលលំបាកក្នុងការធ្វើដំណើរឆ្ងាយឡើងមកពិនិត្យឬព្យាបាលសុខភាពនៅភ្នំពេញទៀតផងដែរអគារមន្ទីរពេទ្យដេជោសែនកោះធំនេះបានចាប់ផ្ដើមបើកការដ្ឋានសាងសង់កាលពីថ្ងៃទី7ខែមករាឆ្នាំ2022ហើយការសាងសង់ក្រុងចំណាយពេលជាង12ខែដោយអាចបញ្ចប់នាពេលឆាប់ៗខាងមុខនេះ